ការណ៍នៃចំណតរថយន្តកណ្ដាលក្រុងសេរីសុផុនដែលប្រជាពលរដ្ឋកំពុងតែភ័យព្រួយក្រោយពីមានដំណឹងនៃការដោះដូរនោះការពីថ្មីៗនេះ អាយ្យបានមកប៉នយោរដ្ឋមន្ត្រីកែកំយ៉ានបានចេញមុខស្នើសុំទៅសម្ដេចក្រឡាហោមសខេងដោយផ្ទាល់ដោយសូមរសារទុកទីតាំងចំណតរថយន្តក្រុងសេរីសុផុននេះកុំឲ្យមានការដោះដូរទៅទីតាំងថ្មីនៅភូមិព្រែកជីកខុំបាត់ត្រង់ស្រុកមង្គលបុរីយោងតាមឯកសារចុះថ្ងៃទី11ខែមីនាឆ្នាំ2016របស់អបអ្នកនយោរដ្ឋមន្ត្រីកែកំយ៉ាន ប្រធានក្រុមការងារថ្នាក់ខេត្តចុះជួយខេត្តបន្ទាយមានជ័យដោយមានភ្ជាប់នៅសំណើសុំរបស់ប្រជាពលរដ្ឋចំនួនជាង1000នាក់គោរពជូនសម្ដេចក្រឡាហោមសខេងអបអ្នកនយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីពិនិត្យសម្រេចអាយ្យបានអបអ្នកនយោរដ្ឋមន្ត្រីកែកំយ៉ានបានលើកឡើងថាករណីនេះគួរអនុញ្ញាតឲ្យក្រុមហ៊ុនមណ្ឌលរតនៈ ដោយរដ្ឋាភិបាលទុកទីតាំងចំណតរថយន្តក្រុងសេរីសុផុនដំណើរការធម្មតាការស្នើសុំដោយផ្ទាល់របស់អាយ្យដំឧបនាយករដ្ឋមន្ត្រីកែកំយ៉ាននេះត្រូវគេមើលឃើញថាគឺជាការយកចិត្តទុកដាក់មួយរបស់អាយ្យដំចំពោះកង្វល់របស់ពលរដ្ឋតាក់ទងនឹងការដោះដូរចំណតរថយន្តពីទីប្រជុំជនទៅតំបន់ឆែកជាវាលស្រែដែលនាំឲ្យមានការចំណាយថវិកាច្រើនសម្រាប់ការធ្វើដំណើរទៅជិះរថយន្តសូមបញ្ជាក់ផងដែរថា តាំងពីមានការស្នើសុំដោះដូរចំណតរថយន្តក្រុងសេរីសុផុនពីសំណាក់ក្រុមហ៊ុនមណ្ឌលរតនៈខុនចាក់សិនគេសង្កេតឃើញថាមានការតវ៉ាយ៉ាងចម្រុងចម្រាសពីសំណាក់ក្រុមអ្នកបើករថយន្តតាក់ស៊ីក៏ដូចជាប្រជាពលរដ្ឋដែលរស់នៅក្នុងក្រុងសេរីសុផុនដោយពួកគាត់មិនចង់ឃើញមានការដោះដូរឬបំផ្លាញចោលនូវសមិទ្ធផលសល់ពីសម័យសង្គមរាស្ត្រនិយមនោះទេដោយប្រែក្លាយទៅជាសំណងផ្ទះល្វែងសម្រាប់លក់យកប្រយោជន៍របស់ក្រុមហ៊ុនឯកជននោ